ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើញាំល្ហុងដែលយើងយកវាទៅញ៉ាំជាមួយនឹងនំបញ្ចុកហើយនិងសាច់ជ្រូក3ជាន់បងប្អូនទាំងអស់គ្នាក៏អាចញ៉ាំញាំល្ហុងនេះជាមួយនឹងសាច់សុទ្ធសាច់មាន់ឬមួយក៏ប្រភេទជាសាច់ផាក់ឡូវវិញក៏បានដែរហើយនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើទឹកត្រីផ្អែមដោយប្រើជាក្រូចឆ្មាវិញដូច្នេះមុននឹងយើងចាប់ផ្ដើមសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំមានដូចជាសាច់ជ្រូកសាច់សុទ្ធនឹងចំនួនកន្លះគីឡូហើយនិងសាច់ជ្រូក3ជាន់ចំនួន3ខាំបន្ទាប់មកទៀតគឺជាអំបិលចំនួន1ស្លាបព្រាកាហ្វេដើម្បីដាក់លាយនៅពេលដែលយើងយកវាទៅស្ងោរចាហើយនេះគឺជាកំពឹសចំនួន3ខាំហើយនិងអំបិលកន្លះស្លាបព្រាកាហ្វេដើម្បីដាក់លាយនៅពេលដែលយើងយកវាទៅលីងចានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកត្រីផ្អែមមានដូចជាទឹកយើងធម្មតានឹងចំនួន250មីលីលីត្រស្ករសចំនួន5ស្លាបព្រាបាយទឹកត្រីចំនួន3ស្លាបព្រាបាយសណ្តែកដីដែលយើងយកទៅលីងសម្រាប់លាយជាមួយនឹងទឹកត្រីនោះបន្ទាប់មកទៀតគឺជាខ្ទឹមក្រហមចំនួន1មើមខ្ទឹមសចំនួន4កំពឹសការ៉ុតនឹងយកទៅឈូសហើយនឹងក្រូចឆ្មានេះនឹងច្របាច់យកតែទឹកចំនួន3ស្លាបព្រាបាយដែរចានេះគឺជាជីដែលយើងត្រូវយកទៅដាក់នៅក្នុងល្ហុងហើយនឹងការ៉ុតឈូសរបស់យើងនឹងមានដូចជាជីហាវជីអង្កាមហើយនិងជីរណាចំពោះជីនេះគឺបងប្អូនអាចដាក់ទៅតាមចំណូលចិត្តបានក្នុងការធ្វើញាំល្ហុងនេះខ្ញុំនឹងប្រើការ៉ុតចំនួន2ផ្លែការ៉ុតនេះគឺមានទំហំធំគួរសមដែរហើយនឹងល្ហុងចំនួន2ផ្លែដូចគ្នាតោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកការ៉ុតហ្នឹងទៅលាងទឹកចេញឲ្យស្អាតរួចហើយយកវាមកចិតសំបកចេញនៅពេលដែលចិតសំបកស្អាតរួចហើយគឺបងប្អូនត្រូវយកវាទៅលាងទឹកចេញម្ដងទៀតបន្ទាប់មកយកវាមកឈូសចំពោះសរសៃរបស់ការ៉ុតនេះបងប្អូនចង់បានតូចក៏បានធំក៏បានទៅតាមការចូលចិត្តឥឡូវនេះការ៉ុតរបស់យើងឈូសបានរួចរាល់ហើយអញ្ចឹងគឺបងប្អូនអាចយកទឹកកកមកដាក់លាយជាមួយនឹងវាបន្តិចដើម្បីឲ្យវានឹងនៅស្រួយល្អចំពោះផ្លែល្ហុងវិញគឺយើងធ្វើដូចគ្នាត្រូវយកវាទៅលាងទឹកចេញឲ្យស្អាតរួចហើយចិតសំបកវាចេញបន្ទាប់មកយកវាទៅឈូសហើយដើម្បីងាយស្រួលក្នុងការយកវាទៅឈូសនោះគឺបងប្អូនត្រូវឆ្កឹះគ្រាប់វាចេញផងចាពេលនេះល្ហុងរបស់យើងក៏បានឈូសរួចរាល់ហើយអញ្ចឹងបងប្អូនកុំភ្លេចដាក់វាជាមួយនឹងទឹកកកដើម្បីឲ្យល្ហុងរបស់យើងនឹងត្រជាក់ស្រួយល្អចំពោះជីគ្រប់មុខនេះវិញយើងគ្រាន់តែយកវាទៅលាងទឹកចេញឲ្យស្អាតវាជាការស្រេចអ្វីដែលយើងត្រូវត្រៀមបន្តទៀតគឺយើងត្រូវយកខ្ទឹមក្រហមនឹងមកហាន់ជាចំណិតស្ដើងដើម្បីត្រៀមយកទៅធ្វើជាមួយនឹងទឹកត្រីផ្អែមចំពោះខ្ទឹមសគឺយើងត្រូវបកសំបកវាចេញរួចហើយចិញ្ច្រាំវាឲ្យម៉ត់ចំពោះក្រូចឆ្មាវិញគឺយើងត្រូវហាន់វាទុកឲ្យហើយដូចគ្នាឥឡូវនេះគឺយើងនាំគ្នាមកធ្វើគ្រឿងចម្អាបវិញម្ដងចំពោះកូនកំពឹសនេះបងប្អូនចង់កាត់ក្បាលវាចេញក៏បានមិនបាច់ក៏បានស្រេចតែលើការចូលចិត្តរបស់បងប្អូនចំពោះសាច់ជ្រូកវិញមុននឹងយើងយកវាទៅស្ងោរគឺត្រូវលាងទឹកចេញឲ្យស្អាតរួចហើយកាត់វាជាកំណាត់ខ្លីៗប្រហែលជា3ថ្នាំងដៃឥឡូវនេះគឺយើងនាំគ្នាមកស្ងោរសាច់ជ្រូកនឹងមុនគេក្នុងការស្ងោរសាច់ជ្រូកនេះគឺប្រើពេលយូរគួរសមតម្រាំតែវាផុយ
ជាដំបូងគឺយើងត្រូវចាក់ទឹកប្រហែលជាកន្លះឆ្នាំងចូលទៅរួចដាំវាឲ្យពុះបន្ទាប់មកចាំយើងដាក់សាច់ជ្រូករបស់យើងចូលទៅនៅពេលដែលទឹកស្ងោរសាច់ជ្រូករបស់យើងបានពុះម្ដងទៀតហើយពេលនោះគឺយើងអាចដាក់អំបិលចូលទៅបានរួចហើយត្រូវរំងាស់វារយៈពេលពី30ទៅ40នាទីឬរហូតដល់សាច់ជ្រូករបស់យើងនោះផុយបានល្អកំឡុងពេលដែលសាច់ជ្រូករបស់យើងអត់ទាន់ផុយគឺយើងឆ្លៀតពេលមកលីងកំពឹសឲ្យហើយការលីងកំពឹសនេះគឺមានការងាយស្រួលទេយើងគ្រាន់តែយកកំពឹសនោះដាក់ចូលទៅក្នុងខ្ទះរួចហើយត្រូវរំលីងវារហូតដល់វាឡើងក្រហមវាជាការស្រេចតែបងប្អូនក៏ត្រូវប្រយ័ត្នក្នុងការប្រើប្រាស់ភ្លើងដែរភ្លើងគឺយើងត្រូវប្រើតិចហើយដើម្បីឲ្យកំពឹសរបស់យើងមានជាតិគឺយើងត្រូវដាក់អំបិលបន្តិចដែរដើម្បីលីងជាមួយនឹងកំពឹសនោះនៅពេលណាដែលកំពឹសរបស់យើងឡើងក្រហមហើយនឹងស្ងួតទឹកអស់ហើយពេលនោះគឺយើងអាចលើកវាចុះពីលើភ្លើងបានហើយឥឡូវនេះគឺយើងនាំគ្នាមកធ្វើទឹកត្រីផ្អែមវិញម្ដងចំពោះទឹកត្រីផ្អែមនេះបងប្អូនចង់ចម្អិនវាក៏បានមិនបាច់ក៏បានចាអញ្ចឹងជាដំបូងគឺយើងត្រូវចាក់ទឹកធម្មតាចំនួន250មីលីលីត្រនឹងចូលទៅដាំវាឲ្យពុះបន្ទាប់មកចាំចាក់ស្ករសចូលរួចហើយត្រូវកូរស្ករសនោះរហូតដល់រលាយល្អទើបយើងចាក់ទឹកត្រីចូលទៀតនៅពេលដែលយើងចាក់ទឹកត្រីចូលហើយគឺយើងត្រូវកូរវានៅលើភ្លើងនឹងរហូតដល់វាពុះបន្ទាប់មកទៀតគឺយើងអាចយកខ្ទឹមក្រហមហើយនិងខ្ទឹមសដែលយើងបានចិញ្ច្រាំរួចនិងហាន់រួចហ្នឹងមកចាក់ចូលទៅក្នុងទឹកត្រីនោះរួចហើយគឺជាទឹកក្រូចឆ្មាចំពោះគ្រឿងផ្សំនេះគឺបងប្អូនអាចថែមថយទៅតាមចំណូលចិត្តបានចំពោះទឹកត្រីផ្អែមនេះប្រសិនបើបងប្អូនចូលចិត្តហឹរគឺបងប្អូនអាចបន្ថែមនៅម្ទេសស្រស់បានចាឥឡូវនេះគឺយើងនាំគ្នាមកមើលសាច់ជ្រូករបស់យើងវិញគឺវាបានឆ្អិនហើយនឹងផុយល្អហើយសាច់ជ្រូករបស់យើងគឺធ្វើបានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកស្រុះនំបញ្ចុកវិញម្ដងចំពោះនំបញ្ចុកនេះគឺខ្ញុំប្រើនំបញ្ចុកកញ្ចប់វិធីស្រុះនំបញ្ចុកកញ្ចប់គឺបងប្អូនអាចមើលព័ត៌មាននៅលើកញ្ចប់របស់នំបញ្ចុកនោះបានជាដំបូងយើងគ្រាន់តែដាំទឹកនឹងឲ្យពុះសិនចាំយើងដាក់ម្សៅនំបញ្ចុកនោះចូលទៅប្រភេទនំបញ្ចុកដែលខ្ញុំប្រើគឺត្រូវស្រុះវានៅក្នុងទឹកក្តៅបែបនេះរយៈពេល4នាទីនៅពេលណាដែលនំបញ្ចុករបស់យើងឆ្អិនហើយយើងគ្រាន់តែយកវាទៅលាងជាមួយនឹងទឹកត្រជាក់រួចហើយទុកឲ្យវាច្រោះទឹកបានល្អវាជាការស្រេចនំបញ្ចុករបស់យើងគឺស្រុះបានរួចរាល់ហើយចំណែកឯសាច់របស់យើងវិញក៏ចុះត្រជាក់បន្តិចដែរអញ្ចឹងគឺយើងអាចនាំគ្នាមកហាន់បានសាច់របស់យើងគឺបានហាន់រួចរាល់ហើយអញ្ចឹងបន្ទាប់មកទៀតគឺយើងនាំគ្នាយកល្ហុងមកលាយជាមួយនឹងការ៉ុតហើយនឹងជីចាឥឡូវនេះគ្រឿងសម្រាប់ធ្វើញាំល្ហុងរបស់យើងគឺធ្វើបានរួចរាល់ហើយមានដូចជាល្ហុងឈូសសណ្តែកដីទឹកត្រីផ្អែមកំពឹសលីងនំបញ្ចុកអញ្ចឹងគឺយើងអាចនាំគ្នាមកលាយញ៉ាំបាន
ចាវិធីធ្វើញាំល្ហុងគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណច្រើនជម្រាបលា